ចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកទិញទឹកកកនាំបងប្អូនមកមើលពីរបៀបទិញទឹកកកដោយខ្លួនឯងចាអត់បាច់ចូលផ្សារទិញចានេះគឺជាកន្លែងម៉ាស៊ីនផលិតទឹកកកលក់ចានេះគឺកន្លែងផលិតទឹកកកលក់គេដាក់ទីតាំងគេហ្នឹងស្ទើរគ្រប់កន្លែងគ្រប់ស្រុកមួយថង់នេះកាលពីលើកមុនដល់តម្លៃ12ដុល្លារដល់ឡើង2ដុល្លារ50ទម្ងន់16ផោនប្រហែលជា8គីឡូហើយឬក៏យើងអត់ចង់ប្រក់ថង់យើងមានធុងមកដាក់ខ្លួនឯងគឺទម្ងន់20ផោនប្រហែលជា10គីឡូឥឡូវនេះមកមើលថានេះកន្លែងគេបញ្ចេញទឹកកកតតឥឡូវនេះគឺយើងដាក់លុយចូលចានេះគឺ2ដុល្លារ50នេះ4កាក់វាស្មើនឹង1ដុល្លារនេះ1ដុល្លារ50 1ដុល្លារ75 2ដុល្លារចា2ដុល្លារ50ចានេះសម្រាប់យើងទិញយើងមានធុងដាក់ខ្លួនឯងយើងយកនេះបើសិនជាយើងអត់ធុងគេច្រកថង់ឲ្យហើយស្រេចនេះគឺយើងចុចអានឹងមកគឺកំពុងតែតម្លាក់យកតកដាក់ថង់ឲ្យយើងហ្នឹងកន្លែងនេះបើយើងទិញដាក់ធុងយើងយកធុងត្រង់វាចាក់មកតាមនេះហើយបើសិនជាយើងអត់មានធុងទេយើងទិញទៅថង់គឺគេច្រកថង់ហើយស្រេចហើយធ្លាក់មកឲ្យយើងចាយើងយកមកគេមានកន្លែងគេទុកឲ្យយើងចងមាត់ចងអីហ្នឹងហើយស្រេចហ្នឹងយកទៅដាក់ឡានហើយតែម្ដងចានេះគឺធូរថ្លៃជាងយើងចូលទៅក្នុងផ្សារបើយើងចាបើសិនជាយើងចូលទៅក្នុងផ្សារតម្លៃផាក់ផែគ្នាតែតកកបានតាតិចទេបានតែមកថង់ទូចហ្នឹងតែអញ្ចឹងទៅទិញតាមនេះវាស្រួលយើងបាច់ចូលផ្សារចូលអីញ៉ៃញ៉ៃណាយើងបើកឡានមកឈប់អញ្ចឹងទៅទិញហើយអីហើយដាក់កតុយឡានទៅតែម្ដងចាតោះឥឡូវហើយហើយរៀបចំយកទៅច្រកដាក់ធុងចាអរគុណសម្រាប់ការតាមដានទស្សនាអរគុណជម្រាបលា